ត្រូវតែសេចក្តីជូនតាមប្រតិទិននៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិការទី7ឆ្នាំ2028លទ្ធផលបណ្ដោះអាសន្នគឺនឹងប្រកាសនៅថ្ងៃទី5ខែសីហាឆ្នាំ2028ខាងមុខនេះបើសិនជាគ្មានការបោះឆ្នោតសារជាថ្មីនេះគឺបើតាមការបញ្ជាក់របស់ឯកឧត្តមហងពុធានិងអ្នកនាំពាក្យគ.ជ.ប បានផ្ដល់បទសម្ភាសន៍ជាមួយនឹង BTV នៅថ្ងៃទី23ខែកក្កដានេះឯកឧត្តមហងពុធាបានបន្តថាបន្ទាប់ពីប្រកាសលទ្ធផលបណ្ដោះអាសន្នរួចគ.ជ.ប នឹងទុករយៈពេលមួយចំនួនសម្រាប់គ្រប់ភាគីពាក់ព័ន្ធអាចដាក់ពាក្យប្តឹងទៅគ.ជ.ប ឬក្រុមប្រឹក្សាធម្មនុញ្ញប្រសិនបើមាន កោជបឬក្រុមប្រឹក្សារដ្ឋធម្មនុញ្ញនិងដោះស្រាយតាមនីតិវិធីច្បាប់សម្រាប់លទ្ធផលផ្លូវការការបែងចែកអាសនៈនិងកំណត់ចំនួនបេក្ខជនជាប់ឆ្នោតតាមករណីគ្មានឬមានបណ្ដឹងនិងករណីគ្មានការបោះឆ្នោតសារជាថ្មីនឹងធ្វើឡើងនៅថ្ងៃទី9ខែសីហារហូតដល់ថ្ងៃទី4ខែកញ្ញាឆ្នាំ2028នោះគឺការប្រកាសលទ្ធផលផ្លូវការលើពីនេះឯកឧត្តមបន្តថាបច្ចុប្បន្នកោជបកំពុងមមាញឹកទទួលនឹងបោកទួលលេខលទ្ធផលបោះឆ្នោតនៅតាមរាល់ការ
ក្រោយពីការបោះឆ្នោតនិងរាប់ស្លឹកឆ្នោតត្រូវបានបញ្ចប់វេលាម៉ោង7យប់គ.ជ.ប.នឹងធ្វើការប្រកាសលទ្ធផលបឋមដែលទទួលបានពីការយឡ័យបោះឆ្នោតទៅតាមមុនក្រោយបន្ទាប់មកគ.ជ.ប.ក៏រងចាំទទួលនៅបណ្ដឹងទាំងឡាយដែលពាក់ព័ន្ធនឹងថ្ងៃបោះឆ្នោតនិងរាប់ស្លឹកឆ្នោតនេះដែរហើយ ប្រសិនបើមានបណ្ដឹងការដោះស្រាយបណ្ដឹងគឺត្រូវប្រព្រឹត្តទៅជាហោហែនឹងតាមលំដាប់លំដោយឋានានុក្រមនៃការងារហើយគ.ជ.ប.ក្រុងនឹងធ្វើការប្រកាសលទ្ធផលបណ្ដោះអាសន្នគឺជាប្រកដោយតិនដែលបានជម្រាបជូនជាសាធារណៈហើយគឺប្រសិនបើគ្មានការបោះឆ្នោតអីសារឡើងវិញនោះទេគឺថ្ងៃទី5ខែសីហាគឺជាថ្ងៃដែលគ.ជ.ប.ត្រូវធ្វើការប្រកាសលទ្ធផលបណ្ដោះអាសន្ន ហើយលទ្ធផលបណ្ដោះអាសន្ននេះក៏មានរយៈពេលមួយទុកឲ្យភាគីពាក់ព័ន្ធទាំងអស់ធ្វើការប្តឹងបាទហើយប្រសិនបើទទួលបានពាក្យបណ្ដឹងគ.ជ.ប.នឹងដោះស្រាយទៅតាមនីតិវិធីរបស់ខ្លួនដូចជាការបើកសវនកម្មជាដើមហើយបន្ទាប់ពីនោះទៀតគ.ជ.ប.ក្រុងថានឹងប្រកាសលទ្ធផលផ្លូវការការបែងចែកអាសនៈ នឹងការណីជាបណ្ដឹងអីទេគឺនៅចន្លោះថ្ងៃទី9ខែសីហាដល់ថ្ងៃទី4ខែកញ្ញាឆ្នាំ2028យូនីសបាទបើតាមគ.ជ.ប.ចំនួនអ្នកបានទៅបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2028មានចំនួនសរុបជាង8លានអ្នកស្មើនឹង89.5%ភាគរយនៃប្រជាពលរដ្ឋមានឈ្មោះក្នុងបញ្ជីបោះឆ្នោតជាង9លានអ្នកផ្អែកតាមលទ្ធផលក្រៅផ្លូវការការបោះឆ្នោតក្នុងអាណត្តិនេះគណៈបកប្រជាជនកម្ពុជាអាចទទួលបាន120អាសនៈនិងគណៈបក